Hát chăng sự sẻ tỏa khnéថ្ងៃនេះមកជិះជាមួយខ្ញុំបតទី0ម្ដងទៀតហើយថ្ងៃនេះខ្ញុំនឹងមកលេងហ្គេម Crow Garden ម្ដងខ្ញុំមិនបានលេងហ្គេម Block Fruit ទេព្រោះ Crow Garden ទើបតែបង្កើតថ្មី Crow Garden 2នេះគឺតំណងដូច្នេះខ្ញុំសុំលេងវាមួយថ្ងៃសិនប៉ុន្តែបើមាន view ច្រើនខ្ញុំនឹងធ្វើភាគ2បន្តទៀតហ្គេមនេះគឺអ្នកបង្កើតតែមួយជាមួយហ្គេម Crow Garden ទេប៉ុន្តែហ្គេម Crow Garden បានលក់អីគេបាត់ហើយគឺថាហ្គេមនេះវាមិនសូវប្លែកជាមួយនឹងហ្គេម Crow Garden ទេប៉ុន្តែគ្រាន់តែកន្លែងវាដាក់លក់ហ្គាលក់អីនៅចិត្តគ្នាតែម្ដងឡើងនេះយើងបានទិញស៊ីតការ៉ុតយកមកដាំឥឡូវយើងចុចដាំទៅគឺថា animation វាលោខ្លាំងមែនតើហើយឥឡូវនេះយើងអាចមើលនីតិរបស់ពួកវាបានមើលនីតិនេះថាតើវារួចឬក៏នៅសល់ប៉ុន្មានវិនាទីទៀតឥឡូវនេះយើងបានយកវាមកលក់បាន5កាក់គឺថាចំណេញគុណនឹង5ហើយយើងបានប្រអប់នេះមួយយើងបើកទៅបើកដើម្បីយកស៊ីតបន្ថែមទៀតឥឡូវយើងបានបើកហើយបើគឺបានទូលីបដឹងផ្កាស្អីទេមិនដែលស្គាល់ទេឥឡូវយើងមកកន្លែងស៊ីតគឺថាសត្វឥឡូវមិនមែនបើកបងដូចមុនទេគឺមកទិញអញ្ចឹងតែម្ដងប៉ុន្តែយើងកុំខ្វល់យើងមិនទាន់មានលុយទេដូច្នេះយើងមកទិញការ៉ុតដើម្បីដាំបន្តទៀតគឺថាហ្គេមបង្កើតថ្មីនេះមិនដឹងជាមានស្អីខ្លះទេលោកអើយអញខ្ពើមែនហើយយើងកុំខ្វល់យើងមកមើលកន្លែងនេះវិញតាមខ្ញុំដឹងកន្លែងនេះយើងទិញទុកតាំងកន្លែងដាំដំណាំរបស់យើងហើយបើកន្លែងហ្គេនេះវិញយើងទុកទិញស្អីប្រាប់ស្រោចទឹកស្អីនឹងស្អីហើយយើងក៏បានមកផ្ទះយើងដើម្បីដាំដំណាំការ៉ុតផ្កាស្អីមិនដែលស្គាល់នោះវិញនៅពេលដែលយើងដាំហើយយើងរងចាំវាតទៅវាដុះហើយយើងយកទៅលក់វិញដើម្បីបានលុយហើយយកទិញវាមកដាំវិញទៀតគឺថាឥឡូវវាដុះហើយប៉ុន្តែការ៉ុតមួយធូនដល់7 គីឡូយើងប្រមូលហត់ហើយប៉ុន្តែនៅសល់អាមួយនេះគឺថាវាយូរជាងគេយើងឯងចឹងយើងក៏ខ្វល់យើងមកលក់ការ៉ុតរបស់យើងវិញគឺថាពីផ្លែនេះបានលុយ$9 លានឥឡូវនេះយើងមកកន្លែងស៊ីតហើយយើងមកមើលថាមានអីគេខ្លះគឺចុងគេបង្អស់មាន Dragon Breed នោះស្អីនឹងស្អីមិនដែលស្គាល់ទេគឺមានតែប៉ុណ្្នឹងតែយើងកុំខ្វល់យើងគ្មានលុយទិញទេដូច្នេះយើងមកទិញ Strawberry និងការ៉ុតរបស់យើងទុកដាំវិញគឺថាផ្កានេះក៏ដុះហើយដូច្នេះយើងក៏បានយកវាទៅលក់ផ្កានេះក៏ធូរដែរគឺកន្លះគីឡូពេលដែលយើងលក់ហើយគឺថ្លៃខ្លាំងមែនទែនគឺ$60 លានម៉ែមើលការ៉ុតនេះគឺធំខ្លាំងមែនទែនគឺចង់ធំជាង Avatar របស់ខ្ញុំទៀតចាំមើលយើងយកវាមកលក់ចង់ដឹងថាវាបានថ្លៃដោយអាម៉ាញ់ដែរឬអត់រលួយគឺថាឥឡូវនេះ Strawberry របស់យើងបានដុះហើយគឺថាបានច្រើនហើយមែនទេមួយដើមប្រមូលយកឥឡូវយកទៅលក់ទៀតចង់ដឹងថាបានច្រើនអញ្ចឹងលក់បានលុយថ្លៃអត់ចាំមើល44រលួយដល់ដែរឥឡូវនេះយើងមកទិញស៊ីទៀតហើយយើងទិញអាផ្កាធូលីបស្អីគេហ្នឹងទៀតហើយយើងទិញអាផ្កាហ្នឹងពីព្រោះផ្កាហ្នឹងបានលុយច្រើនហើយខ្ញុំភ្លេចប្រាប់អ្នកទាំងអស់គ្នាគឺអាដើមកពោហ្នឹងគឺដើម Blueberry ឥឡូវគឺយើងមកលក់ Strawberry ទៀតហើយរបស់រលួយប៉ុន្តែយើងគ្មានលុយយើងចិត្តតែរកសិនទៅគឺថាមិនឃើញលុយខ្ញុំតិចឥឡូវលុយខ្ញុំច្រើនមកខ្ញុំកាត់វីដេអូហ្នឹងណាឥឡូវយើងមកទិញស៊ីតទៀតទៅហ្គេមហ្នឹងមានតែចំណេញជាងដាំបែមប៊ូដាំដើមអាស័យហ្នឹងទេហើយគឺថា Crow Garden នេះអាចលួចគ្នាបានតែលួចបាននៅពេលយប់នៅពេលដែលយើងចេញក្រៅផ្ទះគឺវាអានឡុកសោបែបនេះពេលយើងនៅឃើញវាបិទសោចឹងឃើញវាឡុកឯងចេញអានឡុកពេលយើងចេញគេអាចលួចយើងបានតែបើយើងនៅក្នុងគេមិនអាចលួចយើងបានទេចាំមើលខ្ញុំធ្វើជាឧទាហរណ៍ឲ្យអ្នកទាំងអស់គ្នាមើលខ្ញុំនឹងតែលួចរបស់គេរៀននិយាយធ្វើចោល
ចំការនេះម្ចាស់គេមិននៅទេចឹងយើងលួចយកអូម្ចាស់គេមករត់គឺថាដល់ពេលយើងលួចតតែយើងរត់ទៅដល់តែយើងទើបយើងអាចបានពួកអាហ្នឹងនេះដល់ពេលយើងមកដល់ផ្ទះគឺយើងបានពួកអាហ្នឹងហើយយើងបានលួចថែមទៀតគឺថាឥឡូវនេះលុយយើងមានច្រើនហើយគឺយើងអាចទិញសត្វកង្កែបបានហើយដូច្នេះយើងរងចាំតតែមានសត្វកង្កែបប៉ុន្តែមិនទាន់ឃើញសត្វកង្កែបទេគឺឃើញសត្វទន្សាយនេះគឺថាយើងឃើញសត្វកង្កែបហើយយើងទិញវាតែម្ដងទៅហើយយើងដាក់វាចូលទៅគឺសត្វកង្កែបនេះជំនួយអ្វីខ្លះគឺវាជំនួយហក់យើង5ហ្នឹងមិនដឹង5ស្អីទេមិនដឹង 5% ឬក៏5អ្វីទេគឺថាឥឡូវនេះយើងអាចហក់ខ្ពស់ជាងមុនបានវត្តគឺវាជំនួយដល់ការបេះផ្លែឈើរបស់យើងផងដែរខ្ញុំសូមកាត់ទៅពេលដែលខ្ញុំមានលុយច្រើនតែម្ដងឬក៏មានសិទ្ធិថ្មីគឺថាឥឡូវនេះយើងបានទិញបេះប៊ូហើយយើងក៏បានទិញទឹកមកស្រោចដំណាំរបស់យើងនៅពេលដែលយើងស្រោចទឹកបែបនេះគឺវាជំនួយដល់ការដាំរបស់យើងឲ្យលឿនជាងមុនដូច្នេះបើមានលុយអីទិញវាដាក់តែម្ដងទៅគឺជួយឲ្យយើងបានរកលុយលឿនជាងមុនផងដែរខ្ញុំសូមកាត់ទៅកន្លែងដែលខ្ញុំមានរបស់ថ្មីនិងមានលុយឲ្យមើលគឺថាពេជ្រប៉ោះនេះធំខ្លាំងមែនទែនធំជាងមនុស្សទៀតខ្ញុំសង្ស័យថាលួចបានលួចច្រើនដោយសារពេញប៉ោះមិញនេះអ្នកទាំងអស់គ្នាខ្ញុំមិនបានថតឥឡូវខ្ញុំបានទិញគាទិញអីទិញដើមប៉នទិញអីយកមកដាំដែលយើងបាននឹងវាជំនួយយើងដាំលឿនជាងមុនហើយឥឡូវនេះមេឃយប់ទៀតហើយដូច្នេះយើងចេញប្រតិបត្តិការរបស់យើងទៀតប៉ុន្តែយើងមិនតបានចេញទេអាប៉ែនេះចង់មកលួចយើងដូច្នេះយើងតាមវាយវាយកទៅគឺថាមេឃយប់នេះខ្ញុំមិនបានចេញលួចទេព្រោះគេលួចខ្ញុំច្រើនពេកគឺថាដើមយើងទិញមកមិញនេះគឺថាយូរខ្លាំងមែនតើរហូតដល់53នាទី54នាទីឯណោះ
ដូច្នេះខ្ញុំក៏បានមកទិញហ្គាដើម្បីដាក់កាត់បន្ថយម៉ោងរបស់វាអ្នកទាំងអស់គ្នាឃើញទេឃើញវាស្រកម៉ោងឥឡូវនេះខ្ញុំមានលុយច្រើនហើយដូច្នេះខ្ញុំរងចាំទិញសត្វតែម្ដងទៅឥឡូវយើងឃើញសត្វទន្សាយមួយហើយគឺនៅពេលដែលយើងទិញវាគឺវារត់មកដល់ផ្ទះយើងតែម្ដងបានយើងអាចយកសត្វនេះបានហើយសត្វនេះជំនួយយើងរត់លឿន5គឺថាយើងរត់លឿនជាងមុនបន្តិចខ្ញុំសង្កាត់មកកន្លែងខ្ញុំមានលុយតែម្ដងទៅឥឡូវនេះខ្ញុំមានលុយទិញសត្វទី2ហើយដូច្នេះយើងនឹងរងចាំវាស្ពនគឺថាឥឡូវនេះយើងបានឃើញវាស្ពនមកហើយដូច្នេះយើងទៅទិញវាតែម្ដងទៅឥឡូវនេះវាហោះមកដល់ផ្ទះយើងហើយតែគេវាយយើងក៏វាយគេវិញឥឡូវយើងដាក់សត្វចូលហើយសត្វនេះដែរជំនួយឲ្យយើងមើលឃើញពេលយប់ឆ្ងាយជាងមុនដូច្នេះវីដេអូរបស់យើងក៏បានមកដល់ទីបញ្ចប់ហាត់ឆផាំង